Hello អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់រឿងកំប្លែងសើចជោគពោះចំណងជើងថាគ្រូប្រេតប៉ាឲ្យឆ្លងភពបញ្ច្រាក់ទេស The Blundering Doctor Backwards Through Time តួអង្គគោប្រចាំភូមិមានដូចជាអាមុំពេទ្យខូចដើរតួជាពេទ្យហាត់ការសម័យថ្មីនិស្សិតពេទ្យកំហូចចាក់តែម្យ៉ាងគឺចាក់ថ្នាំបញ្ច្រាទិសចូលចិត្តនិយាយភាសាបច្ចេកទេសលាយឡំជាមួយពាក្យ slang យុវវ័យសម័យថ្មីតាគ្រូសិលសក់កញ្ច្រែងដាវតួជាគ្រូសិលបោកប្រាស់គ្រូសិលជើងចាស់ប្រចាំភូមិបុរាណចូលចិត្តសូត្រមុនសម្លុតខ្មោចតែខ្លាចមកជុលចាក់ថ្នាំជាងអ្វីទាំងអស់មេភូមិពួរធំដើរតួជាអ្នកជំងឺទល់លីម៉កមេភូមិរៀងធាត់ក្បាលពួរប៉ោងដូចពេងប៉ោងមានបញ្ហាទល់លីម៉ក3ថ្ងៃមិនទាន់បានចេញនាងហ្វាដើរតួជាអ្នកសង្កេតការស្រីស្អាតប្រចាំភូមិបុរាណឆ្ងល់ច្រើនឃើញអាមុំមកដល់ក៏លងស្នេហ៍ព្រោះស្មានតែជឿទេវតាធ្លាក់ពីលើមេឃត្រៀមក្រពះសើចទាំងអស់គ្នា Let's go បរិយាកាសភូមិបុរាណសតវត្សទី12មេមនុស្សណែរំរែតាមបែបសុកស្រែអ្នកខ្លះកំពុងដេញចាប់មន់មកធ្វើម្ហូបយ៉ាងអវសែបំផុតមេភូមិកំពុងអង្គុយធ្ងោព្រោះឈឺពោះចង់បត់ជើងធំតែវាចេញមកមិនរួចដោយគេយកស៊ីម៉ងមកបាត់រុនគូតជិតឈឹងតែម្ដងស្រាប់តែមានពន្លឺចម្លាយធ្លាក់មកពីលើមេឃយ៉ាងលឿនសូដោយគ្រាប់បែកកណ្ដាលភូមិធ្វើឲ្យផ្អើលអស់សាទីអាមុំធ្លាក់មកក្នុងអណ្ដុងទឹកបុរាណសំលេងឮសូរក្រៀងរួចវាលូនឡើងមកក្រៅទាំងខ្លួនទៅទឹកជោកដូចកណ្ដោធ្លាក់ធុងសាំងអាមុំងើបឡើងទាំងម៉ម៉ាយរួចទីងមកបោពេតមកអប់ចប់ទ្រូងភ្នែកវាមើលឆ្វេងស្ដាំឃើញសុទ្ធតែមនុស្សស្លៀកសំពត់ចុងកាបិនទុតមេភូមិឃើញអាមុំស្លៀកខោអាវប៉ែតពណ៌សក៏នឹកស្មានថាជាទេវតាចុះមកជួយសង្គ្រោះរឿងទល់លីម៉ករបស់គាត់អាមុំឆែកមើលទូរស័ព្ទឃើញគីមានសេវាក៏ចាប់ត្រាំស្រែកថាអញងាប់ហើយធ្លាក់មកដងស្រុកណានឹងបើមានតែព្រីបែបនេះនាងฟ้าดาวมาจิตด้วยสวยอมมท่าตาวลูกเจนักตาสรกหน้าบานเจสเลียเปียกด้วยสรอมขเนยปอซอแบบนี้อามมชลอยเตียงงีเงือท่าเคลียมเจเป็ดหัดกามอกปีชน้ำปีพรมาไปบนมันแมนนักตาเท่ก็มองเมือนไงโมดเอาเป็ดอันตากรูเซลดาราจันมอเตียงกันสลับมอนมวยใบรวยใส่คลังท่ากุมเตยจิตเวียกบาเวียมีนแปะได้ช็อกสเตโตสโคปเวียจีใบซาฉลองพบอามมใส่โลลารวยปราบท่าโลกตาเอ้ยนี่เกฮาวท่าสเตโตสโคปตุกสำหรับสตับจังหวะแบะดวงมันแมนได้ช็อกเต้เมภูมิถงโง่ฮือรวยปรับอมมทาจุ้ยปูผองขโมยแปดปูตุนเลหมอกใบทางไงไฮโดยเมียงทโมหมดดมในครั้งบัวอามมเตียงทนำปาราเซตามอลเจนมอรวยปรับเมภูมิทาทนำนี้สักดักเสร็จนะเล็บมวยกรอบเรียกโดยตุกบักตำนบตากรูเซลชับยกกรอบทนำมาฮึดรูดแสกทานี่จีปองมาจุเรียดบ่าวเล็บเต้านังคล้ายจีขโมยเช้ามันข้านอามุมเป็ดโขยเตียงสเตโตสโคปมอเปียรวดดาตรอกเมภูมิดำไปทั่วกาปินิดตามปัจจัยกเตเป็ดเบาก้นเขม่งจำนัวให้กาสดับตรุงอามุมยกบาลสเตโตสโคปตบบัดนังกบาลปัวเมภูมิรุยเธอหมกโดยดังเรื่องคลังนะอามุมปรับเมภูมิท่าขนมปัวลกปูเมียนสำเลียงโดยลานดึกสัจจวบพกหรือแต่ปลายวิธีหัดบรานบรรจามตื้อเตือบจิ้งตาครูเซอร์จับพดามดดถูกหอยตะล่มรุยสูดมนดักบรรดาซาอามุมแต่อามุมมันฟอลเวียบายจะร้อมกบัดเคพอปดื้อวิ่งอามุมบังกวบเอิญเมภูมิเดพงารุยเลิกจึงแต่งปีลางเลอเมื่อเต้าโดดมอนหรือเกจองจึงเตรียมโยตลุเนิบซาตาครูเซลเคยแบบนี้ก็โยสลับมอนหมอบเบ้าเลิกคลูนเมภูมิรุยใส่ท่าเจงเตอร์อักมอยสำเร็จบำเพ็ญปอซอเนี่ยภูมิฝ่าเอามามืออย่างจรานกอกอคลาเสยคลาไพคลาเตียตีงนุ่มจำนายมองกุยยำมือกาสำได้เป็ดไปอามุมจับปะเตาทเบอร์กายวิกาปดคลวนเมภูมิเตยเชวงเตยสตัมลือโซตาจะอังครากโดยเก็บบุกเครื่องสลัมจุยตนเลเมภูมิสไลด์โอ้ยแต่อามุมปรับท่ากลมแสกนี่เชียปัจจัยกระเตสำรวนผู้เวียนทมอ่อยสควอลเพลเจนในเลียมกเนียงฟ้าโชเตะไดออฟอสาโตปรุเนียงกึดท่าอามุมกำปงสำแรงสัลมนเวตมนดออชานโมกวิธานซัวตากรูเซอร์มันซกจัดก็เตียงเตือนตึกมุนมาปลัวดะมุมอามุมเป้งแต่มาดองเถื่อหอยอามมครึ่งจ้องงอบอามมเตียงดอบอากลบังสำหรับเมรกบังโจมอตากรูเซอร์วิงตากรูเซอร์สไลท่าตึกมุนไอฮือโดยสราธนามจินแซ่เมภูมิจับประดามบรรเจงสำเร็งพืดเผิดเจนปีขังกร้อยเถื่ออ้อยเนี่ยภูมิมันเนี่ยคอมกระตุบจระเมาะซึ่งได้มันตอนอามมสไลท่าจัดใจไงรุยวิเตียงเจอเมภูมิลางเลิกกันตาขโพเมื่อเตอร์โนเกกำปงดาวมอนอังตากรูเซลไพสลอนสลาวคล้ายอามมดันดามเลียบสการะก็สตุกตัวจับเตียงได้ไม่พุ่มบ้องอักษกามาเพียวอามมเพลียม
ការប្រជែងគ្នារវាងពេទ្យសម័យថ្មីនិងគ្រូសិលបុរាណបានคล้ายជាការចំបាប់គ្នានៅលើខ្លួនមេភូមិយ៉ាងវឹកវរអាមុំដកពិលតូចមួយចេញពីកាបូបរួចបាញ់ពន្លឺដាក់ភ្នែកតាគ្រូសិលធ្វើឲ្យតាគ្រូសិលស្រែកថាភ្នែកអញងឹតហើយវាប្រែសិលពន្លឺព្រះអាទិត្យអ្នកភូមិឃើញពន្លឺពិលក៏លុតជង្គង់សំពាក់អាមុំគ្រប់គ្នាព្រោះស្មានថាអាមុំមានសិលមុនអាចបញ្ជាពន្លឺបានតាមចិត្តមេភូមិឆ្ងល់ខ្លាំងពេកក៏ផ្លេចឈឺពោះមួយផ្លេតរួចងើបមកមើលពិលរបស់អាមុំទាំងបើភ្នែកធំៗដោយក្របខ្នោអាមុំឆ្លៀតឱកាសនេះបង្កប់ឲ្យអ្នកភូមិទាំងអស់ធ្វើកាយវិការហាត់ប្រាណតាមខ្លួនដើម្បីសុំសេចក្តីសុខពីទេវតាតាមពិតបោកេសាអ្នកភូមិម្នាក់នាំគ្នាលើកដៃលើកជើងរំក្បាច់ចម្លែកតាមអាមុំមើលទៅដូចក្បាច់គុនខ្លែងស្រាក់លាយឡំជាមួយឌីស្កូតាគ្រូសិលអង្គុយពេបមាត់រួចលួចជក់កន្ត្រៃកាត់សក់មកបំរុងនឹងកាត់អាវអាមុំចោលដើម្បីបំបាក់មុខមាត់អាមុំដឹងខ្លួនទាន់ក៏ទាញទេម៉ូម៉ែត្រមកដតមាត់តាគ្រូសិលរួចប្រាប់ថាលោកតាមានមេរោគចောက်ចូលមាត់ហើយកុំហាបមាត់ឲ្យសោះតាគ្រូសិលមិនហ៊ានហាបមាត់ព្រោះខ្លាចមេរោគចូលពោះតាមសម្ដីបោកប្រាស់របស់អាមុំពេទ្យកុំហូចមេភូមិចាប់ផ្ដើមធ្ងោខ្លាំងជាងមុនរួចប្រាប់ថាមកទៀតហើយក្មួយអើយលើកនេះវាចង់ទម្លាយទ្វារវត្តចេញមកក្រៅហើយអាមុំប្រាប់មេភូមិឲ្យរត់ទៅគុំជែកខាងក្រោយផ្ទះឲ្យលឿនបំផុតបើមិនតាន់ទេប្រយ័ត្នផ្ទុះព្រោះវាដូចបែកកង់ឡានមេភូមិរត់ត្របាញ់ជើងដួលងើបសំដៅទៅគុំជែកស្រាប់តែតាគ្រូសិលដេញតាមពីក្រោយចង់យកទឹកមុនទៅស្រោចពីលើអាមុំរត់តាមទៅខាត់តាគ្រូសិលកុំឲ្យទៅរំខានសមាធិបត់ជើងធំរបស់មេភូមិធ្វើឲ្យមានការដេញឆាប់គ្នាជុំវិញគុំជែកសំលេងបន្ទោអាវុធធុនធ្ងន់លឺសូផុងចេញពីក្នុងគុំជែកមើលទៅមេភូមិប្រហែលជាបានធូរសบายពីទប់កង្វល់ហើយអាមុំម្នាក់នាំគ្នាកតុបច្រមុះរយលុតចេញពីកន្លែងនោះយ៉ាងលឿនព្រោះក្លិនវាសាហាវជាងក្របបែកកាសទៅទៀតអាមុំឈោតាក់ដៃអបអរសាទររួចប្រាប់ថានេះហើយជាជ័យជំនះនៃវិជ្ជសាស្ត្រសម័យថ្មីលាយជាមួយការហាត់ប្រាណមេភូមិដើរចេញមកវិញទាំងមុខរីកដោយផ្កាឈូករួចសរសើរអាមុំថាក្មួយឯងពិតជាគ្រូពេទ្យទេវតាមែនអាឡៃពូឆ្លាស់ពួរណាតាគ្រូសិលខឹងហាងពេកក៏ស្រែកថាវាមិនមែនមកពីអាពេទ្យហ្នឹងទេគឺមកពីសិលស្លាប់មន់របស់អញដែលបោកដាក់ខ្លួនឯងមិញហ្នឹងអាមុំសើចចំអកឲ្យតាគ្រូសិលរួចដកស្កោគ្រាប់មកចែកក្មេងៗក្នុងភូមិស៊ីធ្វើឲ្យក្មេងៗនាំគ្នាស្រឡាញ់អាមុំពេញភូមិស្រាប់តែមេងងឹតស្លុបរួចមានសម្លេងឆ្កែព្រោះព្រំគ្នាពេញភូមិធ្វើឲ្យអ្នកភូមិភ័យខ្លាចថាមានខ្មោចព្រាយបិសាចមកលងតាគ្រូសិលឆ្លៀតឱកាសនេះប្រកាសថាឃើញទេមកពីអាពេទ្យនឹងយករបស់ចម្លែកមកទើបខ្មោចខឹងសម្បាមកលងពេញភូមិបែបនេះអាមុំទៀងពិលបាញ់មើលឆ្វេងស្ដាំស្រាប់តែឃើញហ្វូងឆ្កែភូមិរាប់សិបក្បាលកំពុងសម្លឹងមកអាវពណ៌សរបស់វាឆ្កែទាំងអស់នោះមិនមែនព្រោះខ្មោចទេគឺវាព្រោះអាពេទ្យពណ៌សរបស់អាមុំព្រោះវាមិនដែលឃើញពណ៌ភ្លឺច្បាស់បែបនេះពីមុនមកអាមុំចាប់ផ្ដើមភ័យញ័រជើងរួចព្យាយាមដោតថយក្រោយយឺតតែឆ្កែវានៅតែបន្តរោមព្រោះមិនឈប់ឈរឡើយតាគ្រូសិលសើចកក់កឹករួចប្រាប់ឆ្កែថាខំវាទៅអដាញ់ខំវាឲ្យរៀងចោលកុំឲ្យវាមកបោកប្រាស់ក្នុងភូមិយើងទៀតអាមុំទ្រាំលែងបានក៏ដោះអាវពេទ្យគ្រួងចៅដាក់លើក្បាលតាគ្រូសិលរួចវារត់ត្របាញ់ជើងភីងសម្ដៅទៅរកអណ្ដួងទឹកវិញហ្វូងឆ្កែឃើញអាវពេទ្យលើក្បាលតាគ្រូសិលក៏នាំគ្នាដេញខំតាគ្រូសិលវិញម្ដងធ្វើឲ្យតាគ្រូសិលរត់ជន់ជើងគ្នាឯងដួលផ្ងាជើងមេភូមិនិងអ្នកភូមិឈើសោយតាគ្រូសិលឡើងជកពួកចំណែកនាងហ្វាស្រែកហៅអាមុំថាគុំតាន់ទៅអីទេរដាសំណប់ចិត្តអាមុំលោតចូលទៅក្នុងអណ្ដុងទឹកវិញទាំងស្រែកថាលាហើយពូបុរាណអញទៅរត់ទិញបាយហូបនៅសម័យថ្មីវិញហើយស្រាប់តែមានពលីឆ្វិចមកម្ដងទៀតអាមុំក៏បាត់ខ្លួនទៅបន្សល់ទុកតែស្តេតូស្កូបមួយដែលមេភូមិយកមកពាក់ធ្វើជាខ្សែយ៉ាងស្អាតចំណែកតាគ្រូសិលវិញត្រូវឆ្កែដេញខំឡើងរយៈសម្ពុតចុងបិណ្ឌរត់ឡើងដើមឈើសឹមមិនទាន់ធ្វើឲ្យរឿងនេះក្លាយជាប្រវត្តិសាស្ត្រកំប្លែងប្រចាំភូមិ